បាក់មិនស្គាល់ផងមកបង្អាប់គេនេះគេនោះថាគេនោះកុំទួមិនដល់មកមិនបានឆ្ងល់ដែរថាមិនរីកគេបែបនេះទាំងមិនដែរស្គាល់គ្នាស្រឡាញ់ខំទៅចឹងធ្វើអីនិយាយដើមគេធ្វើអីខំមកអាប់គេធ្វើអីបើមកដឹងប្រយ័ត្នមកไวតែមិនធ្វើទេណាជាជាខ្លួនឯងមកគេមិនសរសើរយើងកុំអន់ចិនអីមិនទៅធ្វើយើងត្រូវលើកដំកាន់ខ្លួនឯងជាជាបែបហ្នឹងទើបមានគេមកចាប់អារម្មណ៍និយាយឲ្យចាំមកប្រសាទគឺបែបហ្នឹងធ្វើមិនខ្ញុំកាន់មកមកស្អាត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 one បានជប់បានជប់តែ two ដែលធ្វើបនខ្លះតែ three មុននឹងថាឲ្យគេគូចេះមើលខ្លួនឯងខ្លាំងផង one quarter ខ្ញុំធ្វើអី two ច្រណែនខ្ញុំធ្វើអី three ធ្វើមិនខ្ញុំកាត់មកមុខស្អាតចឹងខំធ្វើចឹងធ្វើអីនិយាយដើមគេធ្វើអីខំមកអាប់គេធ្វើអីបើមកដឹងប្រយ័ត្នមកไวតែមិនធ្វើទេណាប្រុកខ្ញុំជឿជាក់ខ្លួនឯងបើគេមិនសរសើរយើងកុំអន់ចិនអីមិនទៅធ្វើយើងត្រូវលើកដំកាន់ខ្លួនឯងជឿជាក់បែបហ្នឹងទើបមានគេមកចាប់អារម្មណ៍និយាយឲ្យចាំមកប្រសាទគឺបែបហ្នឹងធ្វើមិនខ្ញុំកាន់មកមុខស្អាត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 បានជិតឲ្យទូលាយបញ្ឈប់ការពេបជ្រាយកុំឲ្យឃើញគេលើមកជាយាមជន់ពន្លិចតែក៏ពិបាកដែរបើមកខ្ញុំមានស្នេហ៍សរសើរខ្លួនឯងតិចតួចសុំកុំច្រែងនឹងខ្ញុំអីសុំកុំច្រែងនឹងខ្ញុំអីសុំកុំច្រែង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 តិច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 ធ្វើមិនខ្ញុំកាន់មកមុខស្អាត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 